và sôm chuẩn bị xuống một mai bông bồn khmai dương chỉ sẽ bông bồn là chỉ là cha làm pru năm pipon đọp đọp pipon đọp đẹp sôm bị tàu này tới từ viên lốt check hybrid và hơi quạt gió mạnh nhom cái tàu khôi giờ khôi dài mà tới khôi khôi dài trong ở đây dùng scan mà sần cho nó về được nhom đã scan mà tới làm đấy cứ mình liên khôi giờ khôi tê và lốt bị đã nó hybrid battery sensor pack មានន័យថាឡាននឹងគឺមានបញ្ហាប្រព័ន្ធ sensor ដែលចាប់តង់ស្យុងចាប់អាំងតង់សេតេចរន្តនឹងវាមានបញ្ហាអត់ប្រក្រតីបាទអញ្ចឹងបន្តពីខ្ញុំមើលនេះបើកមើលទៅក្នុង freeze ខ្ញុំឃើញនេះប្លុកលេខ1លេខ2លេខ3គឺមានបញ្ហាបាទប្លុកលេខ1អត់មានតម្លៃ volt ទេប្លុកលេខ1វាគួរតែ14ទៅ17 volt ណាហើយដល់ពេលប្លុកលេខ3 24 volt បាទអញ្ចឹងមើលតាមវីដេអូហ្នឹងទៅអញ្ចឹងឡាននេះខ្ញុំសន្មតថាអាចសង្ស័យឯពេលនោះពេលពេលអត់ដោះឃើញខ្ញុំសង្ស័យខូចបតវិជាហើយនឹងខូចខ្សែដល់ទៅពេលដោះមកមែនអញ្ចឹងនេះបន្តិចទៀតដល់វីដេអូដែលខ្ញុំដោះចេញមកបងប្អូនឃើញនេះខ្លោចអ្ហ៎នេះអារបស់យើងដោះចេញពី013ហ្នឹងមែនហ្នឹងខ្ញុំយកមកពីគាត់បាទបងរបស់013ខ្ញុំដាក់ឲ្យសនំអគុយ010របស់មិនតន់ឲ្យលុយគេនេះខ្លោចហ្នឹងជួយមកឆេះចុះមិនវាលូតឆេះបើឃើញទេខ្ញុំប្រាប់បងឲ្យថាវាលូតអានោះបាត់វល់ហ្មងប្លុកលេខ1ប្លុកលេខ2បាត់វល់ទី3 24វល់វាអត់ត្រូវឡើយអានោះលើបាទខូចមុននឹងមិនអត់សាយណាឥឡូវសាវិញតោះclear គាត់ហ្នឹងបាទលីហ្នឹងចឹងជួយ note ដល់ទេនឹង line data ដឹងបើសិនជាវាខូចណាខ្ញុំយើងឲ្យយើងខ្ញុំធ្វើអត់ត្រូវទោះបីជាដូរហើយក៏នេះដែរវានៅតែ load មកវិញដែរឥឡូវយើងមើលចង់ដឹងមើលបុលអគុយមិញយើងដូរហើយតើវាដើរវិញអត់ចឹងហ្នឹងប្លុកពេជ1 2 3អូខេដើរវិញមកណាបាទនេះមិញ00មកឃើញទេបាទឥឡូវដើរមកវិញហើយអញ្ចឹងពួកយើងធ្វើត្រូវទេបងចុះនេះវាឡើងចុះឡើងចុះអូមានអានេះកំពុងសាកភ្លើងកំពុងចូលឡើងសល់លុយទៀតភ្លើងកំពុងសាកចូលអគុយបាយនៅល្អចុះមិនពួកខ្ញុំប៉ះពាល់អីទេខ្ញុំដូរតែខ្សែហើយបតទេបងណាអគុយ168 169វាក្បែរគ្នាហ្នឹងហើយតែបើមាន16 1 16 5 16 3អាហ្នឹងរឿងហើយត្រៀមឡើអគុយបងស្មាគ្នាឃើញទេបងបាទហ្នឹងខ្ញុំព្យាយាមមើលមកចប់ទេនោះសាតិចទៀតឡើងមើល setup ឆាជុំមកមែនអឺត្រូវខ្ញុំប្រយ័ត្នមកចប់ចឹងហើយបាន45 46ឡើងដល់48 4950ទើបវាអលត់អលត់ដល់ hybrid ណាបាទនោះ47ហើយតិចទៀតដល់50បើឃើញអលត់ដែរតែអលត់គឺធម្មតាឯនោះឡើងដល់3កែមកនោះឃើញណានោះនោះមុននឹងអត់សាកណាឆេះចោលតែអត់សាកទេបើមក state of charge ឃើញណាសភាពសាកនៃអគុយកំឡុងនៅអលត់ផ្លឹកនោះឃើញណាអលត់ណាជឿនៅ